รับต้องสารพัดคือเป็นยังไงแต่ต้องใส่สกัดโตชีวิตแต่ไปเจ็บไปcó sai nữa nhưng mình mấy nữa thì dùng bài thế thì nó kẹt thì vua bao chuyện khai cần thấy khai hay câu chạy phải ngày một phải bực khai mình ao phơi thế nhưng mà bắt chơi chuyện khai thế giờ đọc đặt các thật trời phải sọc khai để cái thư bạp dương bát đó kia đăng thàคนใช้สำรวจยืมบาปใจจัดรายการเนี่ยดักรวมเวลาบาปทางนะกูผมสาธิตมูลให้ทั้งบ้านยูนกันแต่หลายนะไปเบอร์เบียแต่เดียวยังสมบูรณ์แบบย่างเบอร์ยังมันเห็นโชว์โลกอันนี้ยังหมายถึงจิตจิตไปไว้ตาสำลักก็จะอันนี้คือจะเป็นอะไรไม่นะมั้งไม่มั้งนะอันนี้คือจะเป็นอะไรเอาอะไรสำหรับเอากาเปียอะไรกาเปียเจี๊ยบกาเปียคนไก่อะไรจะอะไรคือชื่อบ้าควายเลยอะไรคือชื่อบ้าควายเลยแต่กบยาดันก็เจไม่เห็นเจี๊ยบเจมือยังทำแบบยาเจแต่เงินได้เยอะเมาแต่แม่ความโคตรมันก็ได้ผมเชื่อได้ช่วงนึงมาแล้วไปเอาน้ำส้มโตเยอะเดี๋ยวไปทำน้ำส้มโตเลยนางการตู้ตู้ôn việc mà nó như là mang xuống còn học lời ta cả nè áo lục ta chơi luôn nè áo lục ta chơi cho nè ta chơi đôi khi linhจะยุ่งเจ็บไปจะหาแล้วเจ็บยืนจับน่ะเรื่องความไรเจ็บก็เดียวจ้ะวันเมื่อจะให้กับนักแสดงหาเจ็บให้จะพูดยังไม่ให้กับเพื่อนมันจะหาเจ็บใครมาเรื่องอัดเมาตัวศึกษาดิแต่ยังแต่เที่ยงของโชว์ไลฟ์ที่เพื่อนหน้าได้สักใจมือเยี่ยเจ็บสักปูจิกมายังจะออกเสียงอัดเมาตัวศึกษายังอัดเมาต่อไปอยู่ต่อไหนไอ้บริษัทยังมันเห็นของโชว์ไลฟ์ช่างในสัตว์ไรได้อยู่มือเงี้ยยังแกติลูกมาเยอะลูกได้มาเยอะแต่โจร่วมต้นกลางมาเยอะต่อเยอะมันไปช่วยเจ็ดทำไมดิไปปูมัวไม้ก็ปวดไฟงอไม่ปูเสียไปซ้อมยังบอกเอาได้ไฟปูกันเฉยๆแล้วปูจะสบายเลยดับไปเอาอ้อนตราเชียดให้นึงไฟปูปูคือพวกเราไอ้เชื่อค่ะเงินทำไมสำหรับเนี่ยสลายหาเชียดdương màu nó dương ở bên trong vừa xa này con tay phải dương phải bay mặt tẻ bay vui con cái chơi sẽ chết ổn dương màu cái chơi sẽ chết trên mặt tẻ không chết dương dương mà mấy hoa ta con ai chết mơ tăng pi môn niềng chân phạm mà nè đại phật để đi pi dương cô bớt nó om mày tên hà nói cái tay kia dương xong cô bèm giang cho anh chơi được không hay dương cho mày tự
มันได้พูดได้เสียว่าการโอดพูดได้ในไอ้เดินกันอะไรนะแต่จะช่วยจับบอกสั่งจีเชียงขมายเอานะฮะได้หรือเปล่ายืนกันได้หรือเปล่าแกไม่ช่วยจับมันไอ้เจ้าเลยมันไม่จีขมายมันจะช่วยจับไอ้โจรฮะอะไรพูดสั่งแกมันจับน้องได้แกอะไรแกพูดสั่งพูดไงอะไรนี่เต้cái này nó đợi đi thế cái anh cái đừng xong ấy anh cái nơi tập bị mốc năng ấy đây tập bị mốc đi nơi sau bị năng đi ao biết xong xong em biết xong mà cả hai chị mình quan cái mà mắc ra tìm lại cho tao thật ra thật nhau cho mà phải qua được bây giờ phải chơi ông phải chậm ông chụp phút đâu kia đăng phải ơi ông ơi cái mưa gì kia vô làm mai chiết mai to phải chiết đây này thì ai phải ông biết là mày nên đây nó thì nó lại đây nó thì nó đây ông lấy cái cháu cái ai cho nó vào cái máy không cho đó chung chỉ con các ba cho mà dụจะตะโกนชนะไม่ชมเรียนอาชีพจัดนะยืงสลายซ้อมแต่เพียบเกจีจวนยืงเกเธอบาปยืงเกเหมือนพระดอเสือได้เพียบเอายืงไล่ละโหดอันนี้ญาติเอาปฏิได้เชียร์สัตว์ร้อยเรียบกับได้ยืงเอามอนได้ยี่แต่ประเดี๋ยวประเดี๋ยวจะต้องได้บอกว่าแต่ซะจะต้องกันถือทำไมจะต้องกันไปทำไมจะต้องตัวหนึ่งอนาคตแบบคนใจทำไมต้องอดอาจะตัวบาดบองมาไงนี่คือบองเรียกบองตัวอ้อtục ôn quay bong càng chơi lại bong ô cô này chăm trở sang lại này tao bay ở ân cần thiệt thiệt rồi bong bong những con ta sập lại như thế đồng niệm trong tiền công thứ hai trong miền ca chữ chặt về đây miền sản phẩm cái phần đất để dây bướm câu vót như thổ trôi từ off kia đang sập lại hôm sai từ off kia miền làm mom thằng câu vui ở thổ trôi đòi miền khơi thang nhà sản phẩm nó bị chuột giờ cùng vôผมได้เนี่ยได้ชวดอะไรนี่คือสะพานตุดยุ่นได้เมืองเงี้ยได้เมืองเงี้ยเชี่ยวรัฐทำไมจะไปสบายในคนใจทำไมไอ้ปูสองจัดเนี่ยครับบ้องโอนไอไว้สำหรับปูเถื่อบาปูได้แต่มีทางแตะมือกาเปียโอนไอกาเปียเจียทำไมกาเปียเถื่อไปทำไมแต่กาเปียคนใจทำไมยังไงหมดโอนไอ้ปูเถื่อมันต่อเตี้ยเถื่อยังเรื่องไรมันเอาโอนไอตัวเนี่ยละห้ามเนี่ยเก็บเผยโดยสัตว์เนี่ยไปแตะท้ายออกบานเฉินปูได้แต่ต่อสู้ละโหดตอนปูออกมวยเถื่อนอันนั้นเกิดอะไรยกที่ฟันหังยี่ไว้โอนไอ้กูพลาดน่ะบนตัวออกเด็กพลาดยังโอนไอ้ทำทางไงkhỏi biết được đây là con trai ôn này nơi gì này đây máy phai thì trên thì ấy từ cái phai từ dương tính nhất chắc phai thì chỉ trong chiếc tích bao lê hay người cho mà tất chỉ chưa bộ dương tập ấp đi cả chưa chặt đi bộ dương mới đã đi chăm slap con trai con dương chụp nón cài tai dương tập đuôi chẳng mình số bong con thấy cái đuôi lăn thả tất đây không ai nay tập kia xong cũng chỉ tất đây không ai mà nay tất đây đuôi đấy bong con đợi thấy kết mà tên ai bong con mà cà phê đi cứ chỉ cà phê bỏ chùa này đôi xem bong con vẫn mẹ kia nhặt này hạ kia đi cứ chỉ nhặt cái bọt chặt cha nó bầu cái chuyện này đi cái bọt tất đây cái bọt kia đi lúc thời kết ạ cô là cái tu giang của tôi cô kia còn đi thì hết cái đọc phòng này anh bầm ra kì con tiền cái tháo không ai làm hết về miền Tây Đông được mai cho con trai mê thầy luôn đi phải dương con nuôi cái gì thì tại bỏ dương tôi cho cà phê cái tự nhiên tham ai thực đây tham ai là tôi chạy tham ai thật phần này thầy mà đi ở bên ở phương xa vậy đó còn là bây còn hai trời lục không thằng nữa sàn chuôn à ở cái tôi chặt tham ai mà bên này xí mê
ទោះជាមានការបង្ក្រាបបំផុតបំភ័យបាញ់សម្លាប់ក៏ដោយយើងនៅតែកោឈរជានិច្ចដើម្បីការពារកណ្ដាល គឺពួកកាអាត្មាធ្វើរហូតធ្វើតដល់កំណាំយកសំខាន់ធ្វើដែរធ្វើហើយ បាយក៏បាយដែរបាយដែរយើងត្រូវខកទៅបាយម្ដងបាយកាត់កាត់យើងទៅដល់អានឹងជាកម្លាំងចិត្តកាត់របស់យើងហើយអត់តាជាតិជំនឿការផ្លាច់អាចរបស់ខ្មែរយើងទាំងអស់គ្នាយើងកុំព្រួយបារម្ភបាយអីបាយទៅមកដល់កន្លែងនេះហើយអាណាយកទៅឆ្កោវិញឆ្កោយើងអត់ចង់ឈ្នះណាទេមិនមែនរឿងនយោបាយទេគឺរឿងជាតិរឿងទឹកដីគឺរឿងពូជសាសន៍របស់យើងទាំងឯងមកហេលើកប្រាក់ដល់អញ្ចឹងមើលលោកធំធំនឹងគាត់បាយយើងបាយចោះយើងក៏ខ្លាចបើអត់ដៃខ្លាចបាច់ធ្វើខ្មែរនេះធ្វើឆ្កែទៅដល់ទៀតបងទៀតនេះបងមកលើខ្ញុំកាច់ចាត់ហើយអាធ្វើដកចោអីដកសំបពូសំព្រំដែនខ្មែរត្រឹមហ្នឹងបានហ៎ពុកយកទៅបាយតែអត់បងសំហ្នឹងសំបងចាំទេអាមេនៅលើហើយយើងបាយឆ្លោះគ្នាកាត់ឆ្លោះគ្នាមិនកើតយើងរៀងមកទៅលើគេមកតែយើងកូនចៃឆ្លោះគ្នាបាច់ទេចាកម្ពុជាក្រមជាដៃខ្មែរសូមឲ្យវៀតណាមទទួលស្គាល់បទសាសន៍ហ្នឹងឯងអើយទៅវៀតណាមឯកឧត្តមត្រឹមបានធំសុំទោសខ្មែរមួយម៉ាត់គឺទៅវិញហើយចុះបាយបរិបូរបងមិនបានបាត់ហើយអូសៀខ្លួនតែមិនថងថាអានេះមិនមែននយោបាយទេគឺកិត្តិយសជាតិខ្មែរលេណាបញ្ហាជាតិយើងបានតិចខ្ញុំជឿងអត់ដល់ថ្ងៃនេះខាងឡើងហើយគេមិនដឹងជន់ខ្មែរយើងទេទីទៀតអូនឯងហើយតែជន់ក៏អូនឯងទាំងអស់គ្នាអូនឯងចង់មិនចង់ត្រូវទៅធ្វើតាមគេប៉ុន្តែអ្វីដែលគេចង់ឲ្យអូនឯងធ្វើតាមគឺសម្រាប់ជាតិអូនឯងពួកសាសអូនឯងទឹកដីរបស់អូនឯងគឺអ្នកណាគឺខ្មែរអូនឯងទៅឲ្យពួកថៃនេះចង់កាត់ចាក់ទេចង់ឯងខាត់ចាក់ថាខ្មែរមានបេះដូងមានតាមឯងតាមឯងគេឲ្យតំណាងយើងតាមនេះហើយទៅជុំគ្នានឹងតែเราមានខាងយើងចូលតរបស់គ្នាណាបាទចូលហ្នឹងបាទចប់សំព្រមួយអាច5សំលឹកដៃមកសំលឹកដៃបើមិនមាន5ណាហើយទៅមើលទៅកាលហើយចាប់5នេះមកចាប់ដៃគ្នាមកបងមកចូលនេះអណ្ដាយខាងមួយទៀតបងសុំបងអនុខានចូលជាស្រ័យបងបងឲ្យទៅខាងអស់ទេសុំអីទៀតឲ្យស្ដីមួយជនចូលយកនេះសុំមកមួយទៀតមួយទៀតសុំបារជួទៅសុំខានមួយទៀតបងមួយទៀតតម្លៃខានមកខានអីគេខានអីខានច្បាស់បើបាទឥឡូវសុំតម្លៃខានមួយទៀតបងនេះកម្លាំងខានច្បាស់បើមិនអត់ទេមិនកម្លាំងទេគាត់កម្លាំងខានជាក្រមខ្ញុំនិយាយគ្នាហើយលោករៀលខេមរិនឯកភាពយកតែ5ទេឥឡូវសាមញ្ញឆ្លើយទៅនោះសាមញ្ញឲ្យកូនឆ្លើយហើយសូមជំរាបជូនបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យជ្រាបថាខ្ញុំរៀលខេមរិនគឺជាបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតខេត្តស្វាយរៀងគឺជាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិទូទាំងប្រទេសខ្ញុំនាំប្រជារាស្ត្រមកនេះពុំមែនមកដើម្បីញុះញង់បង្កើតបញ្ហាគឺប្រជារាស្ត្រខ្មែរឈរនៅលើទឹកដីខ្មែរទីនេះគឺជាទឹកដីរបស់ខ្មែរទីនោះគឺជាពលរដ្ឋភាពទឹកដីរបស់យួនចឹងខ្ញុំសូមចែកឲ្យច្បាស់មកនេះគឺសូមឲ្យយួនចេញជាផ្លូវការនិយាយអំពីបញ្ហាសុំទោសខ្មែរជាផ្លូវការព្រោះយួនបានមើលងាយខ្មែរដល់កម្រិតដែលខ្មែរមិនអាចអត់បានហើយសូមជម្រាបថាខ្មែរមិនអាចអនុញ្ញាតឲ្យអ្នកឯងមើលងាយរត់គ្រប់ពេលគ្រប់វេលាទេហើយក៏សូមបញ្ជាក់ឲ្យលោកហ៊ុនសែនបាច់ខួរក្បាលឲ្យមើលច្បាស់ថាខ្មែរឈឺចាប់ណាស់នៅពេលអ្នកឯងធ្វើបែបនេះបាទសម្រាប់
ជួបគាត់មកបងញ៉ាំណា យ៉ាឥឡូវយ៉ាត់គេពុកយកមកយកនៅណាខ្ញុំប្រាប់ថាគេទៅយកមកបាទឥឡូវចេះមុននឹងញ៉ាំមកទាំងនោះសិនពេលដែលញ៉ាំមកខ្ញុំអនុញ្ញាតឲ្យចូល ចាឥឡូវនៅនឹងវាថៃវាអត់យ៉ាត់ចុះគេចាំហ្នឹងវាថៃយើងតែលោកបងបើលោកបងឯងតាំងរំបែបហ្នឹងគេមិនយកដីទៅទេណាបងចាក់ខ្ញុំនិយាយច្បាស់នោះគួរតែយល់គ្នាបងសុំខ្ញុំបានជួយសម្របសម្រួលខ្ញុំយល់លោកក៏ទៅយល់ខ្ញុំដែរបើសិនជាមានញ៉ាំសូមជួយយកញ៉ាំយើងមកសុំខ្ញុំសុំបើយើងមកដាក់ញ៉ាំបើតែយើងសុំយើងជាម៉ែបាទគាត់ជាស្អីគាត់មិនដឹងយើងសុំឲ្យយកញ៉ាំមកដើម្បីយកតាណាបាទយើងមិនមកឆ្លោះគ្នាថ្ងៃនេះទេខ្ញុំសម្រាប់យកដើម្បីចូលដើម្បីដាក់ញ៉ាំមិនចឹងលោកពូសុំញ៉ាំមកណាខ្ញុំទុកទៅខាងក្រៅហើយគាត់មកសម្ដែងមតិដល់ខ្លួនតំណាងបងប្អូនខ្មែរទាំងអស់គ្នាតែប៉ុណ្ណឹងឥឡូវទូយើងជឿចាំពូណាពូជឿអត់ទេបងតំណាង5នាក់ចូលមកជាមួយឥឡូវគាត់មិនញ៉ាំបងនេះឥឡូវសូមឲ្យទៀតចូលយកញ៉ាំយកឥឡូវយកញ៉ាំយកមកបានដាក់ញ៉ាំចាបាទអូនសូមជម្រាបបានអូនធ្វើបានជោគជ័យរហូតមកដល់ថ្ងៃនេះសូមជម្រាបថាខ្ញុំស្គាល់ច្បាស់ណាស់លោកមុំតំណងដោស្នើសុំអាជ្ញាធរធ្វើអីអាជ្ញាធរខំប្រឹងសម្រាប់សម្រួលជូនប៉ុណ្ណឹងហើយដូច្នេះលោកមុំតំណងដោត្រូវតែជួយសអាជ្ញាធរវិញឥឡូវនេះអាជ្ញាធរសួរថាមានញ៉ាត់ទេបើមានញ៉ាត់ទេសូមបើខ្ញុំដាក់និយាយពីនីតិវិធីនេះណាស្ដាប់ខ្ញុំការងារនេះគឺជាការងាររបស់យុវជននិងសហព័ន្ធនិស្សិតពួកខ្ញុំទាំង7ក្រុមរួមជាមួយសហព័ន្ធនិស្សិតមានដូចជាសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជា I Love Cambodia Hot News I Love Cambodia Hot News 2 I Cambodia សមាគមយុវជនសមាគមទស្សនាយុវជនខ្មែរហើយមានយុវជនដើម្បីសន្តិភាពពួកខ្ញុំបានធ្វើជារួមហើយខ្ញុំធ្វើទៅតាមដំណាក់កាលទី1គឺពួកខ្ញុំអត់ដាក់ញត្តិទេគ្រាន់តែជាការបង្ហាញកម្លាំងមួយឲ្យខាងតំណាងឋានទូតយួននឹងចេញមកបកស្រាយអំពីពាក្យដែលគាត់និយាយថាទឹកដីកម្ពុជាក្រោមគឺជាទឹកដីដូតារបស់វៀតណាមអញ្ចឹងពួកខ្ញុំធ្វើមានដំណាក់កាលនេះពួកខ្ញុំអត់មានញត្តិទេប៉ុន្តែប្រសិនបើមានការអនុញ្ញាតឲ្យចូលទៅក្នុងដើម្បីសូមការបំភ្លឺផ្ទាល់មាត់គឺជាការល្អពួកខ្ញុំសូមចិត្តដកទៅវិញប៉ុន្តែប្រសិនបើដំណាក់កាលទី2គាត់ប្រសិនបើខ្ញុំយកថាការបកស្រាយរបស់គាត់មិនសមស្របខ្ញុំស្នើឲ្យគាត់បកស្រាយអ្វីមួយដែលខ្ញុំសុខចិត្តគាត់មិនព្រមជាដំណាក់កាលទី2ស្រាប់បងវិញណាបងណាសួរណាយើងសួរវិញបាទសូមអធិស្ឋានបងណាបាទអូនដាក់ពាក្យស្នើសុំនៅសាលាក្រុងឲ្យបងអូនសម្ដែងមតិនៅទីស្នាក់ការរបស់បងអូនហើយបន្ទាប់មកចាត់តំណាងយកញត្តិយកមកដាក់បងអូនអត់បានអនុវត្តតាមនឹងទេបងអូនលើកគ្នាទាំងអស់មកកន្លែងនេះឥឡូវនេះខ្ញុំជាអាជ្ញាធរខ្ញុំសម្របសម្រួលឲ្យបងអូនជើញមកដើម្បីដាក់ញត្តិឥឡូវនេះនៅញត្តិណាបងអូនចង់សម្ដែងមតិបងអូនសម្ដែងនៅកន្លែងទីសហការរបស់បងអូនពួកខ្ញុំធ្វើអូនមានសហព័ន្ធប្រមាណបងអត់ដឹងចង់មាន100ក៏អត់បានដឹងប៉ុន្តែទម្រង់បែបបទនៃការស្នើសុំរបស់បងអូនគឺមានតែមួយគត់លោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលសាលារាជធានីភ្នំពេញក៏ហៅគាត់អញ្ជើញជាផ្លូវការបាទគាត់ជាអ្នកទទួលខុសត្រូវទាំងស្រុងប្រសិនបើមានហេតុការណ៍កើតឡើងឥឡូវបងសូមកាត់សេចក្តីចោលឥឡូវខ្ញុំសូមសំណូមពរឲ្យបញ្ចេញញត្តិមកដើម្បីយកដាក់នៅទូតឲ្យញត្តិមកខាងទូតទទួលមិនទទួលខ្ញុំជាអាជ្ញាធរបានត្រឹមតែសម្របសម្រួលធម្មតាបើខ្ញុំបញ្ជាទូតឲ្យទទួលបានខ្ញុំបញ្ជាទូតអាមេរិកឲ្យទទួលជនបទខ្ញុំនិយាយក្នុងនាមទាំង7ក្រុមហ្នឹងគេទុកចិត្តខ្ញុំឲ្យខ្ញុំធ្វើអ្នកសម្របសម្រួលទាំងសហព័ន្ធនិស្សិតហ្នឹងឥឡូវខ្ញុំនិយាយពីនីតិវិធីแล้วសុំស្ដាប់សិទ្ធិសំណារបស់ខ្ញុំដឹងតែរហូត5យកមកដាក់ញត្តិបើអត់មានអញ្ជើញទៅខាងក្រៅបងវិញនិយាយតែប៉ុណ្្នឹងឯងភារកិច្ចរបស់ខ្ញុំជួយសម្របសម្រួលក្នុងការដាក់ញត្តិប្រសិនបើមានញត្តិបើអត់ញត្តិសូមអញ្ជើញទៅក្រៅវិញ